ដងស្ទឹងពោសាត់ជីវិតខ្ញុំអើយកុំពុងនិងហើយទូទឹកចិត្តអូនដងស្ទឹងពោសាត់ជីវិតខ្ញុំអើយកុំពុងនិងហើយទូទឹកចិត្តអូនបងដើរកាត់លៀងឈៀងចូលផ្ទះស្រីបងរងតែងតែចង់សាហុំពេលមើលរំងំកំពុងចូលមកស្ដាប់កិច្ចសន្ទនារបស់ជនីកម្មអាប់ជាមួយនឹងបងប្រុសឈ្មោះស្រីសុធាពីខេត្តបាត់ដំបងដូចខាងក្រោមនេះអានទេសម្លេងមានហ្នឹងបាទយើងផាត់តែប្រមុតអីចេញទៅសូម្បីតែដោយសម្លេងដូចកំហាក់តែងរមបានទេកលក្ខលៀតគាត់ហើយឥឡូវបងជួយឲ្យមានតម្លៃលោកផុនសុផុនមើលបាទគាត់នៅស្ទើរឡៃណាឡៃណាបាទចង់និយាយថាវាល្អវាល្អហើយយើងចង់និយាយបើយើងឲ្យប្រៀប90 80ដូចជំនុតអីប្រៀបមិនបានទេវាល្អហើយក៏មិនតែវាស្ទើរបាទវាស្ទើរយ៉ាងម៉េចវាស្ទើរតែមអឺណាវាស្ទើរអឺនដំបូងពី3ថ្ងៃមុនបើទៅឃើញ YouTube ណែដាក់មកអីសម្បុតនឹងចាត់សុផុតនេះណាអញ្ចឹងទៅណាបាទអើដល់មើលឃើញអាហ្នឹងទៅបងក៏អត់ទៅវល់ស្អែកណាបើទៅចប់ស្ដាប់វាឈៀងទៅឃើញទៅវាគ្រាន់ដែរវាមានគ្រាន់លីលីគ្រាន់មែនទេបាទនោះប៉ិនគ្រាន់ដល់មិនទាន់ឃើញផលិតកម្មណាក៏ក្រើកមកអញ្ចឹងប៉ិនវាល្អបើនៅវាយតម្លៃឥឡូវនេះបើយើងប្រៀបធៀបជាមួយអាបើកសម្រាប់ជីឋានសុផុនហ្នឹងអាសម្រាប់ពីបានទេបាទឥឡូវក្មួយងាកមករឿងដែលកំពុងតែផ្ទុះនេះចង់សួរលោកពូបន្តិចចង់ឲ្យលោកពូជួយវិភាគនិងវាតម្លៃពីព្រោះឃើញថាប្រហែលថ្ងៃនេះឃើញផ្ទុះមានមហាជនម្នាក់ពីរនាក់បានសម្ភាសខលមក Channel Cam Up បានលើកឡើងថាលោកផាន់សុផាន់ហ្នឹងមានសំឡេងសំនៀងហ្នឹងស្រដៀងទៅនឹងលោកស៊ិនស៊ីសមុទ្រដល់ទៅ8 95 70 8 95%អាហ្នឹងលោកពូមានគេថាការវាតម្លៃវិភាគទៅលើសម្លេងនឹងប្រៀបធៀបជាមួយនឹងអត្រាសម្លេងមានលោកស៊ិនស៊ីសមុទ្រនឹងបានយ៉ាងដូចម្ដេចដែរបាទអរគុណច្រើនហើយខ្ញុំក៏សូមការពិតទុះចំពោះបងប្អូននៅក្នុងសង្គម Facebook ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលកន្លងទៅធ្លាប់លីសូឆាណែលខាងអាប់បានលើកឡើងផុសតាម YouTube បាទថាមានបងប្អូនប្រមាណនោះខលមកឆាណែលខាងអាប់វាតម្លៃថាសម្លេងរបស់ក្មួយផាន់សុផាន់បាទបាទថាទីជ្រៀងសំលៀងដើមដូចជាអធិរាជសំលៀងមាសលោតដល់ 90% ទៅដល់ 70% អញ្ចឹងបាទហើយដូចថ្ងៃមិញឬបងលោកពូម្នាក់គាត់ដល់ 95% ទៀតបាទ
រឿងនេះគឺចំពោះពូពូមិនបានថាក្មួយណាឬក៏បងប្អូនណាដែលថាគេវិញតម្លៃត្រូវខុសទីបាទប៉ុន្តែក្នុងនាមពូដែលធ្លាប់នៅក្នុងសង្គមលន់នល់ធ្លាប់ជួបសាយតតូនជាមួយនឹងជនស៊ីសមុទ្របាទធ្លាប់ទទួលការហាត់រៀនរបៀបដកដង្ហើមបាទរបៀបជ្រៀងក៏ប្រាប់ពីតិចនិចនៃការជ្រៀងបាទហើយនឹងយកដុំរឿងដែលគាត់ប្រាប់ប្រងចំណេះដែលពូបានដឹងពីគាត់នឹងមកទៅស្ដាប់ដង្ហើមស្ដាប់ខ្យល់ដែលគាត់ជ្រៀងបាទពូពូឯណាបាទបាទហើយពូក៏សុំខណ្ឌខណ្ឌអភ័យខណ្ឌទោសអភ័យខណ្ឌទោសបាទសុំទោសណាហ្នឹងហើយសុំអភ័យទោសដល់បងប្អូនទាំងអស់ចំពោះបុគ្គលពូទេបាទពូសុំឲ្យតម្លៃបងអូនផនសផនបានត្រឹមតែ 30% ប៉ុណ្ណោះទេអូបាទបាទព្រោះលក្ខណៈនេះគឺនៅខ្វះច្រើនណាស់ហើយបើចង់ដឹងថាតើការជ្រៀងហ្នឹងវាមានសម្លេងដើមរបស់គាត់ប្រហាក់ប្រហែលឬវាមិនឲ្យគាត់ជ្រៀងបាត់ថ្មីបាទត្រឹមត្រូវយកបាត់ណាថ្មីមេឡូឌីថ្មីទំនុកថ្មីដែលជាមិនមែនបោះលោកសុនទីមុតយកមកជ្រៀងបាទតើរឿងតើសម្លេងរបស់គាត់នៅរាសាដូចដើមដែលគាត់ច្រៀងបទសម្លេងសិនទីសមុទ្រឬមួយយ៉ាងណាបាទបាទប៉ុន្តែបច្ចុប្បន្នគឺពូសូមមានតម្លៃថាគាត់ច្រៀងបទសិនទីសមុទ្របានត្រឹមតែ 30% ទីបាទត្រឹមត្រូវលោកពូបាទព្រោះបាទអានគឺជាការវាយតម្លៃឯកជនរបស់លោកពូពូឯងបាទអានឹងដូចលោកពូមានប្រសាសន៍មិញថាបើសិនតែចង់ដឹងលុះត្រាតែច្រៀងបទថ្មីមេឡូឌីថ្មីថាតើគាត់មានសូរសំឡេងនឹង 30% ចូលទៅនឹងលោកស៊ិនរីមូតដែរឬក៏អត់បាទបាទបាទអានឹងគឺជាមតិផ្ទាល់របស់ខ្ញុំទេបាទបាទខ្ញុំក៏សូមខន្តីអភ័យទោសចំពោះបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់បាទមេត្តាកុំជេរខ្ញុំកុំខឹងលពូអីបាទពីព្រោះអានេះជាកុំជេរកុំខឹងខ្ញុំបាទពីព្រោះបងប្អូនថាវាតម្លៃថាលោកណេតក្មួយណេផាន់សផាន់នឹងគាត់ជឿបាន 90% ជារឿងបត់ដែលក្មួយវាតម្លៃទៅបាទអញ្ចឹងងាកអត់ខុសដែរងាកមកទឹកដមសំឡេងវិញអាហ្នឹងលពូអាចវាតម្លៃបានយ៉ាងម៉េចដែរទឹកដមនៃសំឡេងស្ងួតឬក៏សើមឬក៏មានរសជាតិផ្អែមស្ទុនយ៉ាងម៉េចដែរណែទី1ស្ដាប់សំឡេងរបស់គាត់ដូចជារបៀបដូចជាយើងចង់ពូគ្រាន់លើកឧទាហរណ៍តិចទេបាទថាមីក្រូដែលជ្រៀងទៅវាអាចមានសំឡេងល្អមានអេកូបាទអេកូបាទបាទបាទតែគាត់ជ្រៀងនេះសំឡេងអត់មានអេកូទេសំឡេងបានសំឡេងគាត់ដូចជាមិនវាដូចថាខ្មែរយើងដែលថាធ្វើអីសោះក៏ក្រោះវាដូចមិនមានទឹកដមមិនមានទឹកដមសំឡេងគេហៅទឹកដមសំឡេងបាទបាទហ្នឹងហើយដល់ហើយកុំវាយតម្លៃខ្ញុំថាអើបើឯងខាន់បើឯងជាខ្លួនឯងមើលថាអត់ទេធ្លាប់ពូធ្លាប់នៅគេគិតជាមួយនឹងណែបងសិនសិសមុទ្រធ្លាប់ដឹងនៅចំណុចខ្លះខ្លះបាទនឹងបទពិសោធន៍របស់គាត់ខ្លះខ្លះបាទ
ហើយខ្ញុំណែដែលណែពូពូជម្រាបមួយចឹងណាបាទក្នុងអ្នកសិល្បៈក៏ទាំងអស់មានតែសិនជាជំនួតមួយទេបាទដែលជាសំឡេងទឹកបាទដែលជាសំឡេងទឹកក្អួនក្អៅហើយបាទអ្នកនិពន្ធមេឡូឌីហើយនឹងប៉ារ៉ូលនឹងសរសេរហើយអីហើយបោះឲ្យគាត់អត់មានខុសត្រង់ណាទេលោកពីណាមួយអត់មានហៅគាត់មកច្រៀងសមអីអត់ទេបាទពីព្រោះគាត់ចេះណោតភ្លេងពីព្រោះខ្ញុំចេះខ្ញុំតាំងពីដឹងក្តីចេះស្ដាប់បទចម្រៀងមកគឺស្ដាប់តែអធិរាជសំឡេងមាសលោកស៊ិនស៊ីមុតតែម្នាក់ឯងបាទបន្ទាប់មកឃើញចេញថ្មីលោកកែវសារ៉ាតែប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំស្ដាប់រាល់ពាក្យពេចន៍របស់អធិរាជសំឡេងមាសរាល់សូស័ព្ទសូសំឡេងអត់មានក្នុងមួយបទណាក៏ដូចជាមួយបទណាគឺថាវាអត់មានស្អកក៏អត់មានខុសខ្ទាស់ត្រង់ណាដែរគ្រប់បទទាំងអស់បើលោកកែសរ៉ាត់គាត់ពិរោះដែរប៉ុន្តែវានៅមានខុសយើងស្ដាប់ទៅនឹងមានទេបាទចំណុចហ្នឹងមួយឯងត្រូវដឹងពាក្យខ្មែរយើងមានពីរបាទមួយដូចហ៎បាទមួយស្រដៀងបាទវាអាយុពាក2ម៉ាត់នឹងយើងមកពិចារណាពាកដូចនឹងពាកស្រដៀងបាទគេថានេះស្រដៀងអានេះបាទស្រដៀងស្ដាប់វាស្ដាប់មកពេលស្រដៀងស្រដៀងបាទអាមួយដូចហ្មងអាដូចនេះគឺសុតហ្មងដូចសុតហ្មងអានេះគឺគាត់សុតហ្មងដូចបាទដូចសុតហ្មងបាទបាទអញ្ចឹងពាកខ្មែរយើងពីរហ្នឹងមួយឯងត្រូវបែងចែកឲ្យច្បាស់បាទហើយចេះអាណាស្ដៀងឆ្លៀតឱកាសនឹងក្នុងនឹងជាមួយលោកពូនឹងដែរខ្ញុំក៏ចង់លើកឡើងរឿងមួយដែលមានមហាជនខ្លះគាត់បានខមមិនថាខ្ញុំនឹងថាសម្ញាច់មានតែសម្ញាច់ទេជាងដោយលោកសិនរីមុតខ្ញុំមិនដែលនិយាយថាសម្រាប់សម្លេងដោយលោកសិនរីមុតទេគាត់ថាស្រដៀងក៏ប៉ុន្តែពីរស់ទឹកដមនៃសម្លេងនោះគឺវាដោយឪពុករបស់គាត់ដែរផ្អែមសតុនខ្ញុំអាណឹកខ្ញុំចង់និយាយថាទឹកដមនៃមុនស្នាយសំឡេងទេខ្ញុំមិនដែរនិយាយថាសូសាប់បត់បាទសូសាប់របស់សម្រាប់ដូចនោះទេខ្ញុំមិនដែរនិយាយមានអ្នកខ្លះថាខ្ញុំនិយាយថាសំឡេងលោកបឺតសម្រាប់ដូចសំឡេងលោកបឺតសម្រាប់គឺសំឡេងរបស់គាត់ក៏ប៉ុន្តែគាត់ក៏មានរសជាតិផ្អែមសតុនដោយឪពុករបស់គាត់ដែរអានេះខ្ញុំនិយាយអញ្ចឹងមែនអញ្ចឹងសូមអធិស្ស្រាយដល់ផ្នែកមាជុនផងបាទប្រើសៀកតាមពូអានេះគេអត់ទៅគេអត់ទៅខំយើងបាទសួរថាឥឡូវសំឡេងនឹងវាស្ដៀងឬមួយក៏ដូចបាទអត់ហ្នឹងណាអាមួយស្ដៀងអាមួយដូចបាទបាទបាទអាដូចវាដូចសតហ្មងស្ដាប់ទៅលោកសិនរីមូតបណ្ដោយអាហ្នឹងដូចបាទអុយបាទស្រដៀងនឹងស្ដាប់មកផ្លែតចុះដូចលោកតាសិនមុតវិញអាហ្នឹងស្រដៀងអាហ្នឹងមែនទេបាទយូរណាស់វាច្រៀងបត់ហ្នឹងវាត្រូវលំនាំតាមបត់ហ្នឹងត្រូវហើយបាទអ្នកអ្វីដូចជាណែសិល្បៈកោយើងដែលល្បីដូចជា ICD ដូចជាចិនវឌ្ឍនាហ្នឹងគាត់ល្អមួយយ៉ាងទៅបាទឃើញទេបាទកាន់គាត់ស្ដៀងឯងឲ្យដូចគឺអត់ដូចទេបាទអាហ្នឹងពូវាតម្លៃអញ្ចឹងបាទខ្ញុំគិតថាសូសំឡេងគឺអត់ដូចទេប៉ុន្តែបើស្រដៀងចេះអាទំនុកលើអាគេថាអឿនកលុកកលាក់លើកចុះហ្នឹងគឺថាស្រដៀងបាទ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 យើងនិយាយពីសូសັບសំឡេងគឺអត់មានដូចទេ
បាទបាទបាទសតុនណាណាបាទបាទសំឡេងសំឡេងនៃអធិរាជសំឡេងមាសទុនស៊ីសមុទ្រសំឡេងតុនហើយពេលគាត់ដែលជួបជាមួយពូដែលធ្លាប់ដែលគាត់និយាយគាត់និយាយសឹងតែមិនហៅមាត់អូគាត់និយាយអត់ទៅហៅមាត់ទេណាបាទបាទមុខគាត់ងាកមកគាត់ញញឹមហើយគាត់មិននិយាយវេះវោវាស់ឲ្យដូចពូអីស្រែកអីអញ្ចឹងឡេឡូអញ្ចឹងទេអធិស្ឋានលោកពូចុះលោកពូដែលធ្លាប់ឃើញគាត់ជ្រៀងផ្ទាល់អញ្ចឹងអាក្អុំមាត់គាត់ប្រឹងដែរឬក៏យ៉ាងម៉េចដែរគាត់អាចចំណុចហ្នឹងណាពូដែលធ្លាប់ឃើញគាត់ជ្រៀងហ្នឹងមាត់គាត់មិនសូវហៅប្រមាណនេះអញ្ចឹងគឺចេញជិះពួកការដែលគាត់និយាយគាត់ថាគាត់ច្រៀងបានតែមានលក្ខណៈដែលត្រូវច្រៀងមាន3ចំណុចបាទទី1ក្នុងប្រអប់មាត់ទី2គឺកុលកនិងទី3ក្អោមាត់បាទណាក្នុងមួយបាត់ហ្នឹងជឿថាមួយឃ្លាហ្នឹងអាចបដូរពីប្រអប់មាត់ទៅកុលកក៏មានដែរបាទដែលទីពាក្យដែលយើងនិយាយថាក្នុងប្រអប់មាត់ហ្នឹងដូចបាត់បុផាកំពុងហើយបាទបុផាកំពុងហើយមួយអាចជាងមើលអត់មានយកជាងកុលកបានទេជាងកុលកអត់បានទេណាបាទនាងកំពុងហើយរៀងរៀកម៉ែមូនឃើញចំមាត់ទាំងអស់ឯងលើយដែរហ្នឹងឯងមួយអាចដាក់ជាងមើលបាទហ្នឹងហើយមួយកំថាណាមានបាត់ខ្លះគាត់ចេញសហឹមមកពីក្នុងកុលកមកបានជាងខាតបាទដូចជាបាត់ដងតឹងសង្កែដងតឹងសង្កែឃើញក្នុងកុលកឯងកុលកឯងអត់អាចជាងក៏មាត់បានទេបាត់គាត់មានអញ្ចឹងគាត់ប្រាប់ហើយក៏ប្រាប់ថាបាត់គាត់អញ្ចឹងហើយក្នុងបាត់ចម្រៀងដែលពូធ្លាប់ដឹងតែគាត់ថតក្នុងវីដេអូបាទមានតែបាត់គុតដែលគាត់ច្រៀងដល់14ដងហើយបានត្រូវនឹងបាត់អីឯងបាត់អីលោកពូអាលសាច់ជូនម៉ែជូនម្ដាយប្រហែលដង14ដងនឹង14ដងសំបីលោកយាយតាកំឡូនតែជាភរិយារបស់គង់មុនឈឿនកវីម្ចាស់ស្ទឹងតកែនោះក៏គាត់បានប្រាប់ដែរគាត់និយាយដែរគាត់ថាគាត់នៅហ្នឹងបាន14ដងដោះអាវបាយយើងប៉ុណ្ណឹងក៏ពោតបានត្រាច់ទៅហើយមកណាអីថាឥឡូវអីគេពេលដែលគាត់ច្រៀងខុសមួយបាត់ទៅមួយបាត់កាន់តែព្រោះឡើងបាទមានដូចយើងឥឡូវនេះកាត់តសម្លេងខុសស្អប់ពីនោះកាត់ចោលរបស់គេអីទីហ្នឹងហ្នឹងហើយគេនោះគឺថាតាកានថាខុសក៏ទុយបន្តិចជាងឡើងវិញគោតាមវាយខុសបើបន្តិចក៏គេលុបចោលឡាជិះរៀងឡើងវិញអត់ទេជិះរៀងឡើងវិញសាដើមវិញទាំងអស់អត់មានកាត់តដូចសម័យកាលយើងនេះទេអត់មាននឹងមិនដូចសម័យកាលកុំព្យូទ័រយើងឥឡូវទេឃើញទេបាទអាហ្នឹងឃើញចឹងអាហ្នឹងហើយបាត់វាអត់មានអាឧបករណ៍កាត់តសម័យនោះទេដែលធ្វើឲ្យគាត់ប្រឹងប្រឹងណាបាទប្រឹងដូចយើងអត់អាងមិនធម្មតាយើងអត់អាងហើយបើបត់ខាងអិនយេងជ្រៀងបាទចុងមាត់ទាំងអស់
ឥឡូវគួយឯងរោបត់ណាដែលអិនយើងជាងគលកអត់មានទេចាអូបត់អង្គុយហ្នឹងប្រវត្តិស្នេហ៍ធំរឿងទុំនឹងអាហ្នឹងទៅចង្វាត់ហ្នឹងបាទអើហ្នឹងហើយណាសំឡេងមួយឯងជ្រៀងបានប៉ុន្តែឲ្យយកដូចសំឡេងខ្ញុំចង់បានសំឡេងខ្ញុំបើសំឡេងបើសំឡេងទៅអាហ្នឹងទៅបានហើយខ្ញុំចង់បានសំឡេងកង3អត់ចង់បើអត់ចង់ឲ្យដូចណាពួកឲ្យគេជ្រៀងទៅឲ្យគេដឹងថាអូកង3ជ្រៀងតាគួយឯងកុំចង់កុំប្រឹងយល់ថាឥឡូវសំឡេងដូចអិនយេងថាតល់អាឡេងងែវអញ្ចឹងឬក៏ថាដូចនៅវណ្ណិចទៅសំឡេងស្អកអញ្ចឹងឬក៏ដូចជាដូចណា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 ស្អីគេបាទតែមួយច្រើនជាងស្អកនោះបាទហូលវីលោកហូលវីអឺហូលវីបាទហូលវីគឺកុំចង់បាទសំឡេងលក្ខណៈធម្មជាតិរបស់យើងទៅមិនឲ្យទៅចឹងបាទទៅមិនទៅចឹងបាទឃើញទេរឹងអាចទៅចឹងបាទយើងកុំចង់ដោយពីព្រោះសំឡេងយើងកាច់តុងយកឲ្យដូចគាត់មិនដូចទេមិនដូចទេបាទអាទៅអាចង់កាត់ទៅវាទៅជាប្រឹងវិញយើងកាក់យើងខំប្រឹងធ្វើឲ្យដូចគេវាទៅជាប្រឹងវាទៅលែងជាបរុបបាត់អញ្ចឹងឯងលោកពូមួយឯងហ្នឹងហើយឥឡូវមួយឯងគិតចេះមួយឯងចាំស្ដាប់អ្នកណាដែលនិយាយលេងសើចជាមួយពូឯងចេះនិយាយលើកចេះនិយាយដាក់បាទទន់ខ្លួនអាហ្នឹងគឺបើជិងមិនក៏មានទឹកដបដែរបាទមួយឯងជឿដល់អត់ទេជឿជឿលោកពូជឿជឿបាទជឿហើយទៅដល់អាកបុតកបីហ្នឹងក៏ជ្រៀងក៏អត់កើតដែរអាហ្នឹងកបុតបាទត្រូវហើយអឺជិះទៅនិយាយទៅមិនដឹងជាបងប្អូនដែលគេស្ដាប់តែមិនដឹងជាជីបចៅមកទេអត់អីទេអានេះមតិយោបល់របស់លោកពូហើយលោកពូក៏ជាមនុស្សចំនួនអាទរិកសំលេងមាសហើយក៏ធ្លាប់ដឹងបទពិសោធន៍ការច្រៀងសំលេងទឹកដមផ្ទាល់របស់លោកសុនវិមុតអញ្ចឹងលោកពូដឹងហើយថាលើលោកនេះមានតែអាទរិកសំលេងមាសលោកសុនវិមុតមានតែមួយគត់អត់មានទី2ទី3អីទេអត់មានទេអត់មានទេបាទប៉ុន្តែឧទាហរណ៍ថាលោកសុនវិមុតនៅរស់គាត់ច្រៀងលេខកោដែរបាទជាងលេខកើតប្រហែលសូសវឿនមកពីបារាំងជួបពូដើរជាមួយគ្នាប្រហែលថ្ងៃហើយគាត់ជិះរៀងសាកនៅក៏គាត់រៀងជាងនេះហើយគាត់ប្រឹងឡើងភ្នែកឡើងប៉ោងហើយវ័យចំណាស់ហើយលោកពូហើយថ្ងៃឃើញពូថតគាត់ចង់តែបានថតជាមួយគ្នាថតដៃពូបង្ហោះតែឃើញនេះបាទឃើញដែរបាទបាទឃើញដែរអាហ្នឹងចឹងណាហើយអញ្ចឹងសូសវឿនអាយុតាមួយពូបាទពូ79ដូចគ្នាហើយចឹងទីសម្មតមកទល់ឥឡូវនេះបច្ចុប្បន្ននេះចូល9ហើយបាទអូលោកពូ79ហើយតែលោកពូនៅមមនៅមមមែនតែនៅមមនៅស្បាហាប់មមគាត់ណាហាមកជើងមិញក៏បានដែរណាហើយអញ្ចឹងបានថាមានពិបាកបាទហើយដូចបត់ណែបត់ស្អីក្បត់នៅតែក្បត់បាទអាហ្នឹងมันអាចជ្រៀងចំងាត់ណែនៃជ្រៀងនេះបានទេហើយមួយឯងចេះនេះក្បត់នៅតែក្បត់អត់ចេះផងអាហ្នឹងជ្រៀងថាម៉េចដបងមើល
បទច្រៀងពីដើមចម្រៀងស្នេហ៍នេះអូអានឹងជើងចំមាត់ហើយលោកពូអានឹងជើងច្រៀងចំមាត់ទឹកហ្មងចម្រៀងស្នេហ៍នេះសូមខ្យល់នាំទៅឲ្យច្រៀងនៅពេលយប់ជ្រៅរំលឹកនៅអនុស្សាវរីយ៍ចាប៉ុណ្្នឹងឯងលោកពូផ្លេចហ្នឹងឯងព្រោះក្បែរមាត់ទន្លេក្រោមដួងចន្ទ្រីក្បែរមាត់ទន្លេក្រោមដួងចន្ទ្រីតើសំដីអ្នកណាដែលថាមិនក្បត់បងទេអត់ចេះទេមកអាអេងអានេះអាយអាខៃស្រីឆៃអត់តនដុល្លារអត់ចំណិចអានេះមើលតើសំដីងើអ្នកណាដែលថាមិនក្បត់បងទេហ្នឹងហើយអត់ដែលច្រៀងទេលពូអើយគាត់អត់គាត់ធ្លាប់ឮដល់លពូរំលឹកហ្នឹងអានឹងបាក់សាររត់នឹកឃើញបាក់សាររត់ព្រឹកបាក់សាររត់ព្រឹកសូមជួយច្រៀងផងពេលអ្នកទុំលើបងកងចងក្បែរបងអួតមាសនាហើយសួរចិត្តនាងម្ដេចក៏បាយបាយភ្លេចអងចំមើរៀងស្នេហ៍ដែលថាឲ្យដួងចិត្តរាល់ថ្ងៃខ្ញុំមិនដាច់ជ្រៀងលោកពូបាត់ហ្នឹងបាត់ហ្នឹងមិនអាចជ្រៀងគុលកោបានទេណាបាទបាទហ៊ានជ្រៀងគុលកោអូខ្ញុំភ្លេចហើយបាត់ហ្នឹងលោកពូខ្ញុំធ្លាប់ដឹងឮគាត់ច្រៀងតាំងពីតូចតែតឹមលោកពូរំលឹកមិញដាក់ចំណងជើងក៏អត់នឹកឃើញដែរបាត់ហ្នឹងតើលោកពូប្រហែលក្បត់នៅតែក្បត់បាទអូអាហ្នឹងចំណងជើងក្បត់នៅតែក្បត់ក្បត់នៅតែក្បត់បាទតែនេះបងកង3ចង់ឲ្យតែច្រៀងទៅឲ្យសម្លេងបងកង3អត់ចង់ឲ្យសម្លេងដូចគេឯងបងគេថាមិនយើងច្រៀងមានអីសម្លេងនៅជាមួយឯងអាចការហាត់បឹកឯងទៀតបាទចាំមើលខ្ញុំនឹងសុំការផ្ដល់យោបល់និងជួយណែនាំពីលោកពូពីព្រោះលោកពូធ្លាប់ដឹងពីតិចនិចច្រៀងតាមរយៈអត្រីសម្លេងមាសបាទបាទអីអរគុណណាស់លោកពូបាទហើយពិសាបាយហើយនៅលោកពូឥឡូវទៅហើយមិញហ្នឹងហើយបាទបាទលេងនេះលេងបាទបាទអរគុណណាស់លោកពូណាស់បាទបាទឥឡូវនៃរឿងដែលត្រូវ